بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله جن بنتارين نكنون جمبوك نيتاد تير حجن جودا الحديث تي بي روي حق سموي نكنون كتاب ني عن أبي هبيرة أعيد بن عمرو المزني وهو من أهل بيعة الرضوان أن أبا سفيان أتى على سلمان وسهيب بلال في نفر فقالوا ما أخذت سيوف الله من عدو الله ما أخذها؟ فقال أبو بكر رضي الله عنه أتقولون هذا لشيخ قريش وسيدهم إلى آخر الحديث رواه مسلم. ចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ីសល្លាឡោះអាឡៃហ៊ីវសឡាមបានប្រាប់ដូចម្តេចខ្លះនៅក្នុងហាឌីសអប៊ីហ៊ូបៃរ៉ាអាអ៊ីតអ៊ីប៊ីនអាមរូអលមូសានីវ៉ហួវមីនអាហ្លីបៃអាតរិឌវ៉ានគាត់គឺជាមនុស្សម្នាក់ស្ថិតនៅក្នុងចំណោមអ្នកដែលសច្ចាបៃអាតរិឌវ៉ាននៅក្នុងសម័យនប៊ីសល្លាឡោះអាឡៃហ៊ីវសឡាមបៃអាតរិឌវ៉ានីកើតឡើងចំពេលដែលនប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសឡាមបញ្ជូនសៃយីដណាអ៊ូស្មាននិងសាហាបាត់ផ្សេងទៀតទៅទីក្រុងមក្កាដើម្បីប្រាប់អាប៊ូសុហ្វយ៉ានប្រាប់អារ៉ាប់កូរ៉េសនៅពេលហ្នឹងដែលជាអ្នកដឹកគ្រប់គ្រងមក្កាហ្នឹងថានប៊ីហើយនិងសាហាបាត់ផ្សេងទៀតនឹងមកធ្វើអ៊ុមរ៉ោះដោយមិនមែនមកចម្បាំងជាមួយពួកគេនោះទេអញ្ចឹងនប៊ីក៏បញ្ជូនអសិភាអអូស្មានហើយនឹងសាបែបផ្សេងផ្សេងទៀតឲ្យទៅប្រាប់ពួកកូរ៉េសទៅហើយដល់ពេលហើយសៃយីដណាអូស្មាននេះក៏ត្រឡប់មកវិញយឺតណាអញ្ចឹងអ្នកអ៊ីស្លាមសាហាបាត់នប៊ីសាមនៅទីក្រុងម៉ាឌីណាឯណេះពួកគាត់នឹកស្មានថាសៃយីដណាអូស្មាននេះត្រូវគេសម្លាប់ទៅហើយណាត្រូវគេសម្លាប់ហើយអញ្ចឹងពួកគាត់ទាំងអស់គ្នានេះធ្វើការសច្ចាជាមួយនឹងនប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសឡាមថានឹងសម្លាប់ពួកគេវិញថានឹងមិនរត់គេចចេញពីក្នុងសមរភូមិទេនៅពេលណាដែលជួបជាមួយសត្រូវក្នុងសមរភូមិហ្នឹងអញ្ចឹងការសច្ចានឹងគេហៅបៃអាតរិឌវ៉ានអញ្ចឹងសាហបាត់ម្នាក់នេះដែលជាអាអ៊ីតអ៊ីប៊ីនអាមរូនគាត់ជាមនុស្សម្នាក់ក្នុងចំណោមម្នាក់ដែលសច្ចាក្នុងបៃអាតរិឌវ៉ាននឹងដែរគាត់បាននិយាយថាអញ្ចេះអានអាបាសុហ្វយ៉ានអតាអាឡាសលម៉ានវសុហេបប៊ីឡាលហ្វីណហ្វរគាត់និយាយប្រាប់ថាជាការប៉ុតណាអាប៊ូសុហ្វយ៉ានអាប៊ូសុហ្វយ៉ាននេះគាត់ជាមេតបគាត់ជាអ្នកថ្កុំថ្កើងជាអ្នកមានមុខមានមាត់អារ៉ាប់កូរ៉េសចង់និយាយថាអ្នកកាហ្វៀរមិនមែនអ៊ីស្លាមទេគាត់នៅពេលហ្នឹងគាត់មិនតាន់ចូលអ៊ីស្លាមទេណាគាត់ជាអ្នកមានមុខមានមាត់នៅក្នុងពេលហ្នឹងគាត់ដើរមកកាត់មុខសលម៉ានសាហាបាត់ឈ្មោះសលម៉ានហើយនឹងសុហេបហើយនឹងប៊ីឡាលនឹងផ្សេងផ្សេងទៀតហ្វកាលូនៅពេលនោះពួកសាហាបាត់រ៉ាឌីយ៉ាឡោះអានហូមដែលលិនរៀបរាប់ឈ្មោះពួកគាត់បាញ់បាញ់នេះយ៉ាពួកគាត់ជាអ្នកក្រីក្រណាពួកគាត់និយាយថាអញ្ចេះម៉ាអាខាដាតស៊ូយូហ្វុលឡោះមីនអាឌូវីឡាហ៊ីម៉ាអាខាដាអត្ថន័យរបស់វាចង់និយាយថាដាវរបស់អល់ឡោះតាឡាមិនតន់សម្លាប់សត្រូវរបស់អល់ឡោះតាឡានោះទេចង់និយាយថាពួកគាត់ទាំងអស់គ្នាចង់សម្លាប់អាប៊ូសុហ្វយ៉ាននឹងដោយសារតែអាប៊ូសុហ្វយ៉ាននឹងគឺជាមេតបដល់ល្បីល្បាញម្នាក់របស់ពួកមូស្រីគូនគូហ្វារកូរ៉េសតែពេលហ្នឹងគឺគាត់អត់តាន់ចូលអ៊ីស្លាមទេអញ្ចឹងសាហាបាត់ចង់សម្លាប់អ្នកហ្នឹងដោយសារតែម្នាក់ហ្នឹងប្រឆាំងអល់ឡោះតាឡាប្រឆាំងនឹងរ៉ាស៊ូលសល្លាឡោះអាឡៃហ៊ីវ៉ាសឡាមប៉ុន្តែមានពេលហ្នឹងគឺជាពេលដែលធ្វើកិច្ចសន្យាផ្អាកសង្គ្រាមមួយរយៈរវាងអ្នកអ៊ីស្លាមនិងពួកកាហ្វៀរ فقال ابو بكر رضي الله عنه នៅពេលនោះអប៊ូបករលឺបណ្ដាសហាបាត់ដែលពួកគាត់ចង់សម្លាប់អប៊ូសុហ្វយ៉ាននោះអប៊ូបករនិយាយថាអញ្ចេះអតកូលូនហាដាលីឈិនឈៃខីកូរ៉េសវសីឌីហឹមតើពួកអ្នកនិយាយបែបនេះដាក់ចាស់ប្រធានចាររបស់អារ៉ាប់កូរ៉េសនិងចៅហ្វាយនីរបស់ពួកគេឬចង់និយាយថានិយាយបែបហ្នឹងដាក់មេដឹកនាំរបស់ពួកគេឬម៉េចអប៊ូបកររ៉ាឌីយ៉ាឡោះអានហ៊ូរំពឹងក្នុងចិត្តរបស់គាត់ថាសុហ្វយ៉ាននេះនឹងចូលកាន់សាសនាអ៊ីស្លាមពួកគាត់សង្ឃឹមថាអញ្ចឹងប៉ុន្តែពេលហ្នឹងក៏អត់តន់ចូលទេ فأتى النبي صلى الله عليه وسلم فأخبره ក៏អប៊ូបករនេះទៅជួបនប៊ីហើយក៏និយាយរឿងរ៉ាវហ្នឹងប្រាប់នប៊ី صلى الله عليه وسلم ថាសាហាបាត់ចង់ធ្វើអញ្ចឹងមួយអញ្ចឹងពីរដាក់អប៊ូសុហ្វយ៉ាន
فقال يا أبا بكر لعلك أغضبتهم نبي من بصح طاب تا أبو بكر وين تانجه ناي أبو بكر نيا برحيل جي تفو أي بوكي كاك نو هاي بان جي بوكي نجي بيئ نن جنگ نبي كان نجي ني كي نكس مان تا أبو بكر نجي بيئ أوي موي نام أي بوكي نو كان أي بوكي نو كان كو جنگ سملاب أبو سفيان دال جي مي كل سمبون كوريشنك لأن كنت أغضبتهم لقد أغضبت ربك برسن بني تفوي أي بوكي من كان كان سبانو نيا بجي تفوي أي مجار بني كان هاي بيبروه نبينا دي جنگ تفوي أي نيا إسلام نيا من جمنا تجيبو الله سبحانه وتعالى من نيا من كان كان سبانو من نتا جنگ تفوي أي الله تعالى كان مجيبو جنگ هاي نيا من جمنا تجيبو الله تعالى نيا تفوي تام نبي صلى الله عليه وسلم نيا قرب تتان جباب ربا إسلام نيا ننگ كي جد نيا أولي ربا الله سبحانه وتعالى الله تعالى بان براب نقرن القرآن ألا إن أولياء الله لا خوف عليهم ولا هم يحزنون الذين آمنوا وكانوا يتقون جن آية القرآن نه بنهان ثان نه جيا ولي رب الله سبحانه وتعالى نه كي نه دا كاو كلاج نه دا تقوى تنجبو ترون سبحانه وتعالى نقرأ حديث قدسي دال الله سبحانه وتعالى بان براب من عادى لي وليا فقد آذنته بالحرب من ثان نه نا دال جوك ولي من ثان ولي رب الله نه نه تفو جيا سترو الله تعالى نه بركه سنكريم جموي بقول من ثان ចង់ ប្រសិនណា បើ យើង ធ្វើ ឲ្យ អ្នក អ៊ីស្លាម ធ្វើ អ្នក ឲ្យ អ្នក មាន ជំនឿ ទៅ ចំពោះ អល់ឡោះ តាឡា មាន ការ ខឹង សម្បា ឬ មួយ ក៏ ដោយ មិន មាន ហេតុ ផល ច្បាស់ លាស់ ទេ ណា យើង ទៅ ធ្វើ អ្វី ផ្សេង ផ្សេង ដែល ប៉ះ ប៉ អារម្មណ៍ របស់ គាត់ គឺ ច្បាប់ អ៊ីស្លាម ហាម ឃាត់ មិន ឲ្យ យើង ធ្វើ យ៉ាង ដូច នោះ ទៀត កន្លែង នេះ នប៊ី សល់សាម បាន ប្រាប់ ថា លិន គុន អាគដបតហុម លកដ អាគដបត រ៉បក យ៉ា ឯដ ពេល នឹង نبي صلى أبو بكر رضي الله عنه قال طلب مغفين موسو بندا صحابة رضي الله عنهم دل بوك قد ميبم نوانج جان سملاب أبو سفيان نين فأتاهم فقال يا إخوة قد قد تروك بوك كي هاي سوين چه أغضبتكم تا كنم بان تواي بوك نأ كان رو مي تا كنم نجي بايب نين نجي تا تا نأ جان تا نأ نجي بايب ني جان سملاب مي قول سمبون ربا عرب كوريش جي جواي ني ربا بوكي تاني اجان سملاب بوكي انجان ركم مي جان برسن با بي سمدائي ننغ نام اوي بوكو تنغو خنية من کا برکان خن کو ابو بكر رضي الله عنه سم اتيا سرائي سم آف بوكي تنغو خنية رسا ابو بكر من جان اي من ستة عرام من لأو ចំពោះ អ្នក អ៊ីស្លាម ដូច គ្នា នោះ ទេ អញ្ចឹង គាត់ ចង់ សារភាព ប្រសិន ណា បើ ពាក្យ សម្ដី របស់ គាត់ នឹង ប៉ះ ពាល់ អារម្មណ៍ របស់ សាហាបា រ៉ាឌីយ៉ាឡោះ អាន់ហ៊ុម អិចម៉ាអ៊ីន فقالوا لا ពួកគេ បាន ឆ្លើយ ថា មិន មែន អញ្ចឹង ទេ យ៉ាហ្វីរុល្លោះ លាក យ៉ា អូខៃ អល់ឡោះ តាឡា នឹង អភ័យ ទៅ ឯង ហើយ ណា ឲ្យ ពុះ មួយ របស់ ខ្ញុំ នៅ ក្នុង ហាឌីស នេះ បង្ហាញ ថា អបូ បករ រ៉ាឌីយ៉ាឡោះ អាន គាត់ ព្យាយាម សម្អាត ចិត្ត របស់ គាត់ សម្អាត ខ្លួន របស់ គាត់ មិន ឲ្យ ធ្វើ អ្វី ដែល ប៉ះ ពាល់ ទៅ លើ អ្នក ដទៃ ទេ មិន ឲ្យ ធ្វើ អ្វី ដែល ប៉ះ ពាល់ ទៅ លើ សតិ អារម្មណ៍ របស់ អ្នក ផ្សេង នោះ ទេ ប្រសិន បើ ប៉ះ ពាល់ គឺ គាត់ រ៉ាឌីយ៉ាឡោះ អាន ហូ ធ្វើ ការ សម្អាត សមាធិ ស្រ័យ អ្វី ដែល ជា ការ ជ្រោះ ជ្រោះ របស់ គាត់ ចំពោះ សហាបត រ៉ាឌីយ៉ាឡោះ អាន ហូម ប៉ុន្តែ អបូ បករ មិន បាន ធ្វើ អ្វី ដែល ប៉ះ ពាល់ ដល់ អារម្មណ៍ របស់ សហាបត ទាំង អស់ គ្នា នោះ ទេ នឹងទី 1 ទី 2 ការធ្វើឲ្យអ្នក អ៊ីស្លាម ណា ម្នាក់ មាន ការ ខឹង សម្បា នោះ គឺ ច្បាប់ អ៊ីស្លាម ហាម ឃាត់ អត់ ឲ្យ យើង ធ្វើ ចឹង ទេ ណា ហាម យើង មិន ឲ្យ យើង ធ្វើ អ្វី ដែល ប៉ះ ពាល់ ដល់ អារម្មណ៍ អ្នក អ៊ីស្លាម ដូច គ្នា ទេ ហើយ ចុះ អ្នក ខ្លះ ក៏ មិន ធ្វើ ឲ្យ ប៉ះ ពាល់ ទេ ធ្វើ ថែម ទាំង ធ្វើ បែប ថែម ធ្វើ ឲ្យ អ្នក ផ្សេង គ្រោះ ថ្នាក់ ដោយ សារ គាត់ ទេ នោះ អា ហ្នឹង កាន់តែ ធ្ងន់ មែន ទេ ហើយ ច្បាប់ អ៊ីស្លាម គឺ មិន អនុញ្ញាត ឲ្យ ទេ នឹង គឺ ហ្សាឡាម ទៅ លើ គេ ហើយ ណា អញ្ចឹង ច្បាប់ អ៊ីស្លាម គឺ ហាម ឃាត់ មិន ឲ្យ យើង ហ្សាឡាម បំពានលើ គ្នា ទៅ វិញ ទៅ មក នោះ ទេ អញ្ចឹង នៅ ក្នុង ហាឌីស នេះ នប៊ី សល់ឡាឡោះ អាឡៃហ៊ី វ៉ាសាឡាម បាន ប្រាប់ អំពី ស៊ីហ្វាត មួយ របស់ الله سبحانه وتعالى نو كو صفات الغضب خنگ سمبا الله تعالى خنگ نا من ដូច មនុស្ស خنگ ទេ យើង خنگ អ្នក នេះ យើង خنگ អ្នក នោះ ណា អា នឹង ជា صفات របស់ យើង តែ صفات خنگ របស់ الله سبحانه وتعالى ជា صفات របស់ ទ្រង់ من ដូច អ្វីៗ ទាំង អស់ من ដូច ការ خنگ របស់ យើង ទេ من ដូច ការ خنگ របស់ مخلوق នោះ ទេ خنگ គឺ ជា صفات មួយ របស់ الله سبحانه وتعالى من ដូច
من دون مخلوق تي ليس كمثله شيء وهو السميع البصير لي الله سبحانه وتعالى بان براب يانغ دوچنه هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته.